ាត់ខ្លួនកម្មករក្រុមហ៊ុនកាប់ឈើ95ពីបាត់ចែកចាយគ្រឿងញៀនប្រមម្នាក់ដែលជាកម្មករក្រុមហ៊ុនកាប់ឈើ95មានទីតាំងនៅចំណុចអូឡស្ថិតក្នុងភូមិព្រះអាទិត្យឃុំមិរិទ្ធស្រុកសណ្ដានត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី4សីហាម្សិលមិញពីបាត់ចែកចាយគ្រឿងញៀនលោករស្នីតូមួនសៀងនាយការិយាល័យប្រជាបលល្មើសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំបានឲ្យដឹងថាជនសង្ស័យឈ្មោះសវណ្ណអាយុ26ឆ្នាំរស់នៅក្នុងភូមិរំឡងឃុំត្រៀលស្រុកបារាយខេត្តកំពង់ធំលោកថាក្នុងប្រតិបត្តិការនោះសមត្ថកិច្ចបានធ្វើការដកហូតថ្នាំញៀនប្រភេទម៉ាតកកចំនួន4កញ្ចប់តូចទម្ងន់ 4.5 ក្រាមនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនបានទិញថ្នាំញៀនពីឈ្មោះជេកដែលជាព្រូឡានដឹកឈើរបស់ក្រុមហ៊ុននៅឈ្មោះងួនជាតកង់គ្រឿងចាក់សាចាក់សាខ្សរបច្ចុប្បន្នជនសង្ស័យកំពុងត្រូវបានសមត្ថកិច្ចសាកសួរនិងក៏សាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការបន្តទៅតាមផ្លូវច្បាប់